រឿងនេះវានិយាយគ្នាវាវែងឆ្ងាយណាស់តែខ្ញុំអោយទៅក្នុងខ្លួនទៅគឺដែលខ្ញុំបាននិយាយឲ្យគឺអរ៉ាល់កន្លែងបំទុះខ្ទប់បាទកន្លែងដែលអស់ឡានទៅចាប់ដែកចាប់ដំកន្លែងបៃលីនក្នុងមេឡៃគឺបាននៅថាកន្លែងបំទុះធំបំផុតបាទហើយតំបន់រលងវែងគឺវាកន្លែងដែលបញ្ចប់ຕ້ອງខ້ອຍបញ្ចប់ក៏ប៉ុន្តែការបញ្ចប់នេះយើងទីចុងបំផុតយើងមកសម្រួលយកថ្ងៃ29នៃធ្នូ1998វិញគឺយកថ្ងៃដែលអង្គការចាត់តាំងនយោបាយទាំងអស់ដែលចូលទៅនៅទីរបស់សម្ដេចតេជោដែលនឹងគឺយើងមានប្រើពាក្យតែមួយនៅកន្លែងថាកម្លាំងនយោបាយនឹងចូលទៅចុះចូលទៅពាក្យចូលមានតែពាក្យនឹងកលែងនឹងតែមួយទេក្រៅនោះខ្ញុំរំលឹកឡើងវិញថាកលែងដែលធ្វើឲ្យមានចំនួនជឿជាក់នោះគឺកលែងនោះគឺកលែងផ្សេងផ្សេងនោះយើងអត់ឲ្យមានពាក្យមួយថាសារភាពអត់មានមួយថាចុះចាញ់ទេដោយខ្ញុំបាននិយាយកណ្ដំនោះគឺអត់មានទេហើយអ្នកណាអត់មិនអោយអ្នកណានិយាយរឿងនោះទេគឺមានតែការធ្វើស្វារណកម្មនឹងគឺខុសគ្នាត្រង់ហ្នឹងក៏ប៉ុន្តែពេលដែល29ឆ្នាំអានេះកាប8ដែលតាំងពីជាសម្ផនលួនជាអីទាំងអស់មកចូលទៅតាខ្មៅនោះយើងថានេះគឺការចុះចូលបាទមកចប់នោះនេះរឿងនិយាយអំពីរងវែងអំវែងនេះគឺខ្ញុំនិយាយរងហើយនេះយើងនិយាយត្រង់មានការកំបាំងមួយចំនួនពេលនោះមានបញ្ជាការធំធំមួយចំនួនអត់បានទៅធ្វើការនៅរងវែងវិញទេដោយសាររឿងអីរឿងបញ្ហាដែលមួយចំនួនដែលវិសនឹងពីសំណអន្តរាយទៅវិញទុកប៉ែកខាងដែលនេះរឿងនេះខាងប៉ែកខាងលេខនេះពីសំឡូតតមកដល់ប៉ៃលិននឹងគឺវាមានបញ្ហាមួយចំនួនបានកន្លែងខ្លះគឺអត់ឲ្យទៅទេអត់ទៅទៅនេះគឺរឿងខ្ញុំនឹងមាក់មួយចំនួនក្រុមការដឹកងំអរសម្ដេចជួខ្ញុំចាត់ចែងធ្វើការងារនេះគឺដោយផ្ទាល់តែម្ដងរស់យកតែមួយចំនួនទេឃើញអត់មានវាទេជាពិសេសគឺក្នុងពេលនោះគឺនៅសល់តែមាសសុភាហើយ then ដល់តួសំខាន់ទេតែអ្វីដែលសំខាន់នេះគឺខ្ញុំទាញកម្លាំងមួយចំនួននោះចូលទៅពិភាក្សាដើម្បីរកវិធីដោះស្រាយនៅទីក្រុងបាងកកជឿនលើកជឿនសាណាហើយក្នុងនោះអ្នកដែលជួបតលដាក់តមោនបៈដាក់កੰងអីសន្យាសញ្ញាជាមួយខ្ញុំឡើយនៅរស់គាត់ឈឺធ្ងន់ណាកំងន់កំងន់កំងន់ហ្នឹងគឺគាត់ឈឺហ្នឹងគឺឈឺធ្ងន់ណាស់ខ្ញុំថាមានឱកាសឲ្យណាហើយជាពិសេសគឺសវត្តមានកੰងណាគឺទៅសួរសុខទុក្ខវាបន្តិចទៅណាគ្រប់គ្រប់ខ្ញុំហើយមុនទៅទទួលតាមទូរស័ព្ទតែអឺបាទមកដែរថាខ្ញុំវាអត់មានឱកាសខ្ញុំមិននឹងនៅកន្លែងណាចចែករឿងនឹងហើយដាក់បញ្ហាវារាល់វិធីមិនគឺបញ្ចប់តែរឿងនឹងវាវែងណាបាទយើងធ្វើច្រើនវិធីច្រើនវិស័យដូចនេះគឺអយុធសាស្ត្រ defeat នឹងបាទវាចាប់ដើមចាក់តាមតាមនឹងហើយយើងឃើញដែរឥឡូវនឹងគឺយើងចរៈឆ្លាក់ទុកមួយចំនួនបច្ចុប្បន្នមួយចំនួនអំពីការតោះតែងខ្វែងគ្នារហូតដល់ដែលសម្រាប់ដែល
សុនសេនសុនសេនសម្រាប់សុនសេនរហូតដល់ចាប់តាម៉ុកអាចាប់ប៉ុនពតចាប់ប៉ុនពតហើយទីចុងបំផុតគឺតាម៉ុកនៅដែលបញ្ជារួមមានកម្លាំងមួយចំណែកតែប៉ុណ្ណោះហើយសមប៉ុណ្ណោះតែយ៉ាងណាក៏ដោយគឺកម្លាំងនៅនោះគឺទៅអស់គឺចាប់ផ្ដើមបែកជាបន្តបន្តដំបងឡើយគឺមុនគេកម្លាំងបាក់នៅដែលតំបន់ប្រាសាទអានឹងយើងតាក់តងបានភ្លៀមតាក់តងបានចាប់បានយកភ្លៀមហើយកម្លាំងមួយចំនួនគឺនៅមិនតាន់មកនោះគឺក៏ចាប់ផ្ដើមគឺធ្វើការងារហ្នឹងគឺជាបន្តបន្តដោយសារភាពរឹងមាំរបស់តាម៉ុកចេះចេះរបស់តាម៉ុកវងលើក្បាលមួកមួយអត់មើលបានមកមានតែមួកឯងមិនមែនធម្មតាទេអត់មានអ្នកណាមកជារកបានទេក៏ប៉ុន្តែយើងចូលអស់នៅសល់តែរង្វង់មួយទូចតែប៉ុណ្ណោះទីចុងបំផុតរង្វង់មួយទូចហ្នឹងគឺយើងយកគាត់បានយកបានបាទហើយរឿងនេះគឺគុំនិយាយបន្តិចតោះវាទីសងជាមួយនឹងខាងថៃហ្នឹងគឺធំធេងណាស់ហើយខ្ញុំជួបផ្ទាល់តាំងពីបញ្ជាការតាំងរដ្ឋមន្ត្រីពេលនោះគេថាសាណសរោហើយនោះគឺបច្ចេកគ្នាយ៉ាងច្បាស់លាស់អំពីបញ្ហាដោះស្រាយរឿងបញ្ចប់រឿងនឹងបាទពេលនោះដូចថាមានយោងតាមល្បិចនៃយុទ្ធសាស្ត្រ defeat គឺមានការផ្លុងកដាស់មួយដើម្បីឲ្យទៅឲ្យប៉ុលពតក៏ប៉ុន្តែដោយសារនយោបាយពីលស៊ីពីលរបស់ប៉ុលពតក៏បានចាប់ដើមការសង្ស័យហើយគឺមានការសម្លាប់តរលសុនវែនសុនសែនមែនតើជាការប៉ុណ្ណាទេបាទរឿងនឹងវាពិតប្រាកដណាស់ក៏ប៉ុន្តែយើងគឺហេតុអីយើងទៅពេលខ្លះយើងនិយាយទៅហាក់ដូចជាវាខូខូណានិយាយទៅវាហាក់ដូចនេះពេលជាអំពើស្ពីលស៊ីពីលរបស់ទូរទស្សន៍របស់យើងដូចនេះគឺក្នុងធំថាយុទ្ធសាស្ត្រ defeat ហ្នឹងវាមានមួយចំនួនគឺជាយុទ្ធវិធីទេយុទ្ធវិធីយុទ្ធវិធីបងបែបំផាក់ធ្វើឲ្យខ្មាំងមិនទុកចិត្តគ្នាធ្វើអស់តាមរយៈអីមួយចំនួនហ្នឹងគឺថាមានពេលខ្លះយើងនិយាយបានពេលខ្លះវាធ្វើហាក់ដូចនេះហើយឈានដល់បាត់ការទុកចិត្តគ្នានៅក្នុងឆ្នាំ1998 29ពេលហ្នឹងតាម៉ុកអត់បានមកជាមួយទេក៏ប៉ុន្តែក្រោយមកបានយើងបានចាប់តាម៉ុកនៅឆ្នាំ19ដើមឆ្នាំ1999បាទសម្ដេចមានភាសាយ៉ាងម៉េចដែរពេលនោះហេតុអីបានយើងអាចចាប់តាម៉ុកបានតាម៉ុកនេះតែចង់បង្កើតបកករឿងខាងទៀតរឿងនឹងហើយបានតែយើងនិយាយថាដំបងវាអស់អញអេះអញណាខ្ញុំនិយាយរឿងលងវែងបន្តិចបាទពតមកបែកខាងនេះយើងធ្វើស្មារតីកម្មមកហោះហើយបាទ96ប៉ុន្តែកម្លាំងមួយចំនួនដែលកម្លាំងដឹកនាំមួយចំនួនទៅវិញទៅបញ្ជាបានទៀតអូលោកណាពីរលោកខ្ញុំត្រូវទៅផាមួយដែងនោះបើនៅព្រះវិហារនោះបាទពីរលោកចចែកគ្នាមានពេលម្ដងនោះគឺមាសមុតនោះក៏ទៅនោះដែរទេពគុណាល់ចឹងណាហើយអ្នកចរចានៅនោះគឺមានអស់មានទាំងកំងុនមានទាំងនៃនេះពីរនាក់ទៀតនួននៅមួយទៀតតែមតស្លាប់អស់លីលោកនោះស្លាប់អស់ហ្នឹងលោកសំងន់មួយមិនអត់ទៅស្លាប់ចចែកគ្នាចុះឡើងអត់មានទេគឺខ្ញុំនៅមានឃ្លីបតថ្លៃខ្លាំងណាស់ហើយពេលនោះគឺពេលមុនមុខមុនមួយនោះគឺគេបកលអតេបណាល់មកនិយាយតេបណាល់នោះមកនិយាយរៀបរបអីចុះឡងឡងហើយតថ្លៃចង់ធ្វើម៉េចគឺឲ្យមាន
តំបន់ដោយអបគមអញ្ចឹងមានកងតបមានអីអីនោះនោះហើយខ្ញុំបោះស្រាយបញ្ហាមានអស់ក្រុមសារនៅដោះស្រាយបញ្ហានោះថាហឺហើយធ្វើឲ្យតន់ក៏ថាចង់នេះចង់មកចូលរួមរបស់នោះយើងដឹងហើយអរិយកំឡុងដែលនៅប្រឆាំងនឹងកិច្ចព្រមព្រៀងប៉ារីសដែលមិនចូលរួមមកស្ងត់គឺកម្លាំងផែកក្រហមបាទហើយនេះពេលនោះដល់ពេលឃើញវាគេជួលក្បាលកន្លែងមួយចំនួនតូចហើយតែស្នៀតចង់ដោះមកដែរក៏តែចង់បានឲ្យតន់ពេលវេលាដើម្បីមកស្ងត់ទៅដែរអានឹងយើងក៏ពិបាកដែរណាបាទយើងធ្លាប់និយាយហើយប្រសិនជាកម្លាំងផែកក្រហមចូលរួមមកស្ងត់ដែរយ៉ាងណាក៏មានដែរមានកម្លាំងនយោបាយនេះហើយគឺវាខុសគោលការណ៍របស់យើងគោលការណ៍របស់យើងគឺកំចាត់កម្លាំងនយោបាយនិងយោធារបស់ខ្មែរក្រហមដែលយើងចាត់ទុកថាពីមុនយើងតស៊ូសម្បំណាស់ថាវាជាកម្លាំងបល័យពលសាសន៍ប៉ុន្តែតចានៅគ្រប់ទីកន្លែងអស់គឺត្រូវគេទប់ទល់មិនឲ្យប្រើពាក្យបល័យពលសាសន៍យើងថាប្រើពាក្យរដ្ឋាកម្លាំងអតីតកាលកន្លងទៀតនោះដូចនេះគឺរឿងនោះគឺរឿងស្មុគស្មាញមួយចំនួនដែរក៏ប៉ុន្តែយើងពុះពៀបានអស់ដោយភាពដឹកនាំដ៏ជឿនជ័យហើយវិធីសាស្ត្រដ៏សំខាន់មួយយើងចាក់តោបំបែកនឹងយុទ្ធវិធីដែលក្នុងយុទ្ធសាស្ត្រdefeat មួយយើងចាក់តោបំបែករឿងនេះបាទបាទតែយើងយកចិត្តបាទ